ហ្វីលីពីនបានចេះលុយជាង 1,000 លានដុល្លារទិញអង្ករពីប្រទេសវៀតណាមប្រទេសហ្វីលីពីនបានចំណាយថវិកាជាង 1,000 លានដុល្លារលើការទិញអង្ករពីប្រទេសវៀតណាមនៅក្នុងឆមាសទី1ឆ្នាំនេះដោយបានកើនឡើងជាង 40% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនខណៈដែលប្រទេសនេះបានកាត់បន្ថយពន្ធនាំចូលអង្ករពីវៀតណាមមកនៅត្រឹមតែ 15% ប៉ុណ្ណោះសម្រាប់រយៈពេល4ឆ្នាំនេះយោងតាមការចុះផ្សាយរបស់សាមៀន VN Express ទិន្នន័យពីការិយាល័យពាណិជ្ជកម្មវៀតណាមប្រចាំប្រទេសហ្វីលីពីនបានឲ្យដឹងថាប្រទេសវៀតណាមគឺជាអ្នកនាំចេញអង្ករច្រើនជាងគេបំផុតទៅកាន់ប្រទេសហ្វីលីពីនអស់រយៈពេលជាច្រើនឆ្នាំមកហើយនៅក្នុងឆមាសទី1ឆ្នាំ2024វៀតណាមទទួលបានប្រាក់ចំណូលជាង 1,200 លានដុល្លារពីការនាំចេញអង្ករទៅកាន់ប្រទេសហ្វីលីពីនពោលគឺកើនឡើង 41% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនកាលពីខែមិថុនាប្រទេសហ្វីលីពីនបានកាត់បន្ថយពន្ធនាំចូលអង្ករពីវៀតណាមពី 35% មកនៅត្រឹម 15% រហូតដល់ឆ្នាំ2028ហើយត្រូវបានគេរំពឹងថានឹងបង្កើនបរិមាណនាំចូលអង្ករពី4លានទៅជាង4លានតោនដែលវាជាឱកាសដ៏ល្អសម្រាប់អង្ករវៀតណាមនៅក្នុងឆមាសទី2ឆ្នាំនេះប៉ុន្តែទោះបីជាឱកាសនាំចេញអង្ករកំពុងពង្រីកក៏ដោយក៏អាជីវកម្មជាច្រើននៅតែមានការប្រុងប្រយ័ត្នដោយសារតែការចំណាយលើផលិតកម្មកើនឡើងគប់សំនឹងឥទ្ធិពលនៃព្យុះដែលអាចកាត់បន្ថយការផ្គត់ផ្គង់ស្រូវនៅចុងឆ្នាំនេះការិយាល័យពាណិជ្ជកម្មវៀតណាមនៅហ្វីលីពីនបានផ្ដល់អនុសាសន៍ថាអាជីវកម្មត្រូវមានតុល្យភាពចំណាយទើបអាចផ្ដល់ជូនតម្លៃប្រកួតប្រជែងនិងរក្សាចំណែកទីផ្សារបានស្របពេលនោះដែរក្រសួងឧស្សាហកម្មនិងពាណិជ្ជកម្មស្ថានទូតនិងការិយាល័យពាណិជ្ជកម្មវៀតណាមក៏នឹងជួយគាំទ្រអាជីវកម្មលើសមត្ថភាពមួយចំនួនដូចជាការជំរុញពាណិជ្ជកម្មការផ្សាយពាណិជ្ជកម្មនិងការកែលម្អគុណភាពផលិតផលដើម្បីបង្កើនតម្លៃនាំចេញផងដែរ